សួស្តីបងប្អូនទាំងគ្នាមកជួបជាមួយខ្ញុំប្រូវិចិត្រតិរៃហើយថ្ងៃនេះខ្ញុំមកបរៀនធ្វើពីតារាងអូខេចូលមេរៀនទី3គឺខ្ញុំបរៀនធ្វើពីតារាងម្ដងអញ្ចឹងមេរៀនទី2នោះគឺខ្ញុំបរៀនឲ្យយើងស្គាល់ពីផ្នែកវាយអក្សរឆ្វេងកណ្ដាលស្ដាំទំហំអក្សររត់ក្រាស់ trade ឬមួយក៏បតតអីចឹងទៅតែនៅក្នុងមេរៀនទី3នេះគឺខ្ញុំបរៀនយើងធ្វើតារាងអូខេឥឡូវខ្ញុំចិច្ចខ្ញុំដាក់ចំណងជើងសិនមកទៅថាវិក្កយបត្រអូខេវិក្កយបត្រចឹងទៅហើយអសនឹងយើងចង់ដាក់ទៅជាហ្វុនអសឆ្លាក់អីចឹងយើងដូរកន្លែងនេះណាយើងដូរកន្លែងនេះយើងចិច្ចមកយើងយកខ្មែរអៃមូឡាអីចឹងទៅហើយទំហំយើងចង់ដាក់ប្រហែលក្បាត់ឯងអាស្រ័យលើយើងចង់បានអាស្រ័យលើយើងចង់ដាក់ឯងនៅត្រង់ចំណុចទំហំហ្នឹងខ្ញុំដាក់ទំហំ10 16ថោះចឹងតោះទៅយើង enter ចុះមួយមកហើយយើងដាក់ដោយមុនពេលដែលយើងត្រូវធ្វើតារាងគឺយើងត្រូវចុចទៅលើ node space នេះមួយມັນខ្វល់ថាវាជាប់អីឬមកយ៉ាងណាគឺយើងអត់ខ្វល់នៅពេលដែលយើងចាប់ផ្ដើមចុចធ្វើតារាងភ្លាមគឺយើងត្រូវចុចទៅលើ node space នេះមួយមុនដំបូងគេប្រហែលគឺចុចលើហ្នឹងមួយចឹងមកឬយើងចាប់ផ្ដើមធ្វើតារាងនៅថោចឹងអញ្ចឹងនៅពេលដែលយើងធ្វើតារាងគឺយើងចុចលើ insert ហើយយើងចុចទៅលើ tab ball អញ្ចឹងយើងចុច insert tab ball មកតោះបន្តិចយើងចុចទៅលើ insert tab ball ទៀតយើងមិនបាច់មករើសតារាងអីចឹងទេគឺពិបាកនៅកន្លែងហ្នឹងណាយកមកត្រូវរើសតារាងអីហ្នឹងណាចឹងទេចឹងយក insert table មកអញ្ចឹងនៅពេលដែលវាចេញផ្ទៀងហ្នឹងឲ្យយើងមួយទី1គឺ number of column number of column ហ្នឹងគឺតារាងផ្នែកពីឆ្វេងមកស្ដាំណាយើងត្រូវចំណាំគឺពីឆ្វេងមកស្ដាំចូលថាពីឆ្វេងមកស្ដាំខ្ញុំត្រូវការតារាងប៉ុន្មានថាថា5អញ្ចឹងយើងវាយយើងដាក់ចំនួនលេខ5មកយើងអាចចេញសារប្រូនឡើងឬមកថយអញ្ចឹងបានដែរតំទៀតនៅក្នុងប្រអប់ number of row number of row ហ្នឹងគឺកំណត់តារាងពីលើចុះក្រោមអត់ថាពីលើចុះក្រោមខ្ញុំដាក់15ខ្ញុំថាអញ្ចឹងណា15អញ្ចឹងមកតបទៅអូខេអញ្ចឹងយើងរាប់ពីឆ្វេងស្ដាំ1 2 3 4 5អញ្ចឹងពីលើចុះក្រោមវាច្រើនអញ្ចឹងដែរណាអញ្ចឹងយើងអាចចិច្ចព្រួមនេះយើងដាក់ចិច្ចសញ្ញាព្រួមអញ្ចឹងមកយើងចិច្ចព្រួមវាធ្វើឲ្យស្មើស្អាតទៅអូខេតំទៀតតារាងនេះយើងគិតថាអូវាតូចតូចយើងចង់ឲ្យវានឹងធំអញ្ចឹងយើងអត់មានមកចិច្ចទាញប្រិចម្លើក1ទេណាអត់មានមកប្រិចម្លើក1ម្លើក1អញ្ចឹងគឺអត់ទេអត់មានមកប្រិចអញ្ចឹងទេអញ្ចឹងគឺប្រិចអញ្ចឹងគឺវាយូចុះយើងចង់ទាញវាគឺយើងដាក់នៅគៀនខាងក្រោមនេះយើងដាក់ធ្វើឲ្យចេញសញ្ញាព្រួនអញ្ចឹងណាឲ្យចេញសញ្ញាព្រួនអញ្ចឹងមកយើងចាក់ជាប់ហើយយើងចាប់ទាញមកក្រោមមកយើងចង់បានប្របាយណាចុះយើងទាញរួចហើយនៅពេលដែលយើងប្រឡេងវានឹងរិចតារាងនោះប៉ុនគ្នាទាំងអស់វាអត់មានទាញម្លើក1ម្លើក1ក៏យូរញ៉េរញ៉ៃអញ្ចឹងទៅណាចឹងថាខ្ញុំទាញវាអញ្ចឹងមកចឹងខ្ញុំធ្វើតារាងហ្នឹងគឺមិនមែនលក្ខណៈវិកែបាត់ទេណាតែខ្ញុំឧទាហរណ៍យើងខ្ញុំបរិញ្ញយើងធ្វើពីតារាងទេតែវិកែបាត់មិនមែនធ្វើទម្រង់បែបហ្នឹងទេណាបាទក៏ខ្ញុំបរិញ្ញធ្វើពីតារាងអូខេតំទៀតយើងអាចបន្លោះណាតូចឬធំចឹងយើងអាចដាក់ចេញសញ្ញាព្រួនទៅយើងអាចទាញវាតូចឬមួយក៏ទាញវាធំអាស្រ័យលើយើងអ្នកទាញទេត្រង់ចំណុចហ្នឹងយើងអាចទាញប៉ុណ្ណាក៏បានដែរឧទាហរណ៍ថាត្រង់ខាងលើនេះយើងវាយអសឆ្លាក់អញ្ចឹងថោះថាខ្ញុំវាយអសឆ្លាក់ខ្ញុំចិច្ចចូលមកខ្ញុំដូរវាទៅជាអសឆ្លាក់អញ្ចឹងនៅពេលដែលខ្ញុំវាយចូលរួចហើយដល់ពេលខ្ញុំចិច្ចថោះថាខ្ញុំវាយចូលលេខរៀងថាអញ្ចឹងចុះនៅពេលដែលខ្ញុំចិច្ចចូលមកខាងនេះគឺវានឹងពិបាកដូរម្ដងទៀតគេអត់ចេញអសឆ្លាក់ទៀតគឺពិបាកអញ្ចឹងមិនមែនយើងវាយមួយដូរមួយមួយដូរមួយគឺយូរណាស់ចុះយើងចង់បានអសឆ្លាក់ជួរខាងលើអញ្ចឹងយើងស្រិចលើវាអញ្ចឹងមក
តំទៀតយើងដូរកន្លែងនេះយើងចេះសញ្ញាព្រួយនឹងហើយយើងដូរវាទៅជាខ្មែរ OS មូឡាញណានៅពេលដែលយើងដូរវាអញ្ចឹងនៅពេលដែលយើងវាយថាឈ្មោះតំនិញចេះចិច្ចខាងនេះមកអូខេចំនួនចំនួនរាយអញ្ចឹងចាស់ចំនួនរាយនេះចំនួនរាយមិនមែនចំនួនរាយខុសបាទច្រឡំចំនួននេះតម្លៃរាយតម្លៃសរុបព្រោះថាអញ្ចឹងចាស់ណាអញ្ចឹងលេខរៀងឈ្មោះតំណែងចំនួនតម្លៃរាយតម្លៃសរុបយើងចង់ឲ្យចំកណ្ដាលអត់មានបាក់ទេយើងគាត់នៅស្រេចលើវាយើងស្រេចលើវាយើងចិច្ចទៅលើកន្លែងសញ្ញាកណ្ដាលឲ្យខ្ញុំបរៀនលើកមុនហ្នឹងយើងចិច្ចលើវាទៅវានឹងចំផ្នែកកណ្ដាលអញ្ចឹងហើយណាបាទឬមកក៏យើងចិច្ចស្រេចលើវាអញ្ចឹងមកយើងអាចចូលមកកន្លែង layout layout ហើយយើងយកនេះក៏បានដែរហ្នឹងគឺចំផ្នែកកណ្ដាលតែម្ដងកណ្ដាលឧទាហរណ៍នៅតារាងនោះវាធំចា៎តារាងនោះធំអញ្ចឹងយើងចង់ឲ្យចំកណ្ដាលយើងយកនេះគឺវាបានតែកណ្ដាលហ្នឹងឯងវាអត់មានមកចំកណ្ដាលចំកណ្ដាលតែម្ដងគឺអត់ទេអញ្ចឹងយើងចូលមក layout យើងយកកន្លែងនេះអញ្ចឹងគឺវាចំផ្នែកកណ្ដាលអញ្ចឹងកន្លែងហ្នឹងគឺខុសនៅត្រង់ហ្នឹងណាកណ្ដាលនេះហើយនឹងកណ្ដាល layout ហ្នឹងគឺខុសគ្នាបែបហ្នឹងអូខេតំទៀតនៅពេលដែលយើងវាយចឹងរួចហើយយើងអាចវាយជាលេខរៀងវាយជាឈ្មោះតំណែងមកណាយើងវាយឈ្មោះតំណែងមកអញ្ចឹងបើសិនតែខ្ញុំចង់កាត់តារាងអញ្ចឹងចំណុចចុងក្រោយគឺមាន2មួយកាត់តារាងមួយទៀតគឺគូតារាងគូបន្ថែមអញ្ចឹងណាឬមួយក៏បន្ថែមតារាងអីចឹងទៅអញ្ចឹងកាត់តារាងគឺយើងចុចមកចូលកន្លែង design នេះហើយចាត់យើងរកកន្លែង design នឹងអត់ឃើញណាបើសិនចឹងអត់មានទេយើងចង់ឲ្យចេញកន្លែង design យើងចុចទៅក្នុងកាត់តារាងរបស់យើងសិនមកមានពាក្យ design ឬមួយក៏ layout របស់យើងអញ្ចឹងយើងយក design ហើយយើងយកពាក្យថា eraser នឹង eraser នឹងគឺឧបករណ៍កាត់តែបើសិនចឹង Microsoft Word 2013ឬមួយក៏2016វាអត់នៅកន្លែងហ្នឹងទេចាត់រត់ឃើញគឺវានៅក្នុង layoutហើយវានៅគៀនខាងនេះវិញណា eraser ហ្នឹងណាតែ Microsoft Word 2010គឺនៅក្នុង design ជាចុះ design មកគឺនៅកន្លែងនេះខុសគ្នាអញ្ចឹងថាខ្ញុំយក eraser មកខ្ញុំចិច្ចកាត់យើងចង់ចិច្ចកាត់កន្លែងណាអញ្ចឹងយើងអាចចិច្ចកាត់មួយមួយអីចឹងទៅឃើញយើងអាចចិច្ចកាត់បែបហ្នឹងបានហ្នឹងហើយខ្ញុំអាចចិច្ចកាត់ចឹងមកហ្នឹងថាចឹងចាស់ក៏ប៉ុន្តែយើងកាត់មួយបែបទៀតគឺយើងអត់មានមកកាត់មួយមួយចឹងទេព្រោះយើងចង់កាត់ចឹងយើងអាចអុសកាត់ចេះក៏បានដែរហេគឺកាត់ចឹងក៏បានដែរហ្នឹងគឺ eraser trotable ហ្នឹងគឺសម្រាប់គូហ្នឹងណាយើងអាចចិច្ចគូវាយើងអាចចិច្ចបន្ថែមវាអីមកវិញបានអាខ្លែងហ្នឹងគឺ trotable ហ្នឹងហើយ eraser គឺកាត់ខុសគ្នាអូខេឥឡូវយើងដឹងកន្លែងកាត់ហើយនឹងគូរីអីតំទៀតគឺថែមតារាងវិញម្ដងថែមតារាងថាអូយើងវាយមកយើងថាអូខ្វះយើងចង់ថែមតារាងទៅខាងក្រោមទៀតឲ្យបានច្រើនអញ្ចឹងយើងចង់ថែមត្រង់ចំណុចណាយើងចុចត្រូវទៅត្រង់ចំណុចហ្នឹងសិនមកតន្ទិយើងចូលមកកន្លែង layout អញ្ចឹងតែវាមានកន្លែង insert above មាន insert below មាន insert left insert right អញ្ចឹងយើងមើលសញ្ញាព្រួយរបស់វាសញ្ញាព្រួយនេះ insert below ហ្នឹងគឺថែមតារាងទៅផ្នែកខាងលើ insert below អូ insert above នោះគឺថែមតារាងទៅលើ insert below គឺយើងថែមតារាងមកក្រោម insert left ថែមតារាងឆ្វេង insert right គឺថែមតារាងទៅខាងស្ដាំណាហើយខ្ញុំត្រូវការថែមតារាងទៅខាងក្រោមអញ្ចឹងយើងយក insert below នឹងមកចឹងយើងចុចទៅវាថែមតារាងទៅខាងក្រោមហើយយើងចង់ថែមម៉ាកបានដែរស្រេចលើយើងហ្នឹងបើសិនយើងចង់ថែមទៅខាងឆ្វេងយកថាមានសរុប
ចឹងហើយមានផ្សេងផ្សេងថាមានផ្សេងផ្សេងយ៉ាងទៀតជាងចិត្តកន្លែងហ្នឹងមកតំទីយើងយក insert drive ទៅមាននឹងថែមកខាងឆ្វេងយើងវាយថែមកហ្នឹងផ្សេងផ្សេងយើងចង់ឲ្យអាកន្លែងផ្សេងផ្សេងនឹងចំផ្នែកកដាយើងអត់មានមកយកកន្លែងនេះទេណាគឺអត់មានទៅចំកដាតែម្ដងក៏អត់មានទេគឺយើងចូលមកកន្លែង layout តំទីយើងចូលកន្លែងនេះទៅបានវាចំកដាឲ្យយើងអូខេកន្លែងនេះថតខ្ញុំវាយដាក់ថាអឺសរុបនេះឯងកក់មុនខ្ញុំឧថចឹងខ្ញុំដឹងថ្ងៃណាអត់សូវច្បាស់ទេតែខ្ញុំឧថទេណាអឺសរុបកក់មុនខ្វះហើយចឹងចាស់អីខ្វះទៀតសរុបកក់មុនឬមានខ្វះទៀតអត់ឆ្ងល់ខ្វះទេចឹងយើងដាក់ចឹងមកហ្នឹងហើយតែខ្ញុំដាក់សៀមរៀបចឹងទៅយើងដាក់ font អីក៏បានដែរនៅកន្លែងនេះយើងចន្លោះ font សៀមរៀប font system អីក៏បានស្រេចលើយើងវាកន្លែងហ្នឹងយើងគាត់ថា font តិចយើងទាញនេះមកក្រៅមកអាយ៉ាទាញនេះមកក្រៅចឹងមកណែ font កោខ្មែរអេបដបងខ្មែរអើបូកូអីចឹងទៅស្រេចលើយើងឆ្លាញ់ទេណាអូខេអញ្ចឹងនៅក្នុងមេរៀនទី3គឺចប់នៅត្រឹមនឹងឯងតារាងបើសិនជាមានចម្ងល់អីអាចខមមិនសួរនៅខាងក្រោមបានខ្ញុំនឹងខមមិនប្រាប់ទៅវិញលឿនលឿនហើយនឹងខ្ញុំនឹងបើសិនជាពិបាកខមមិនប្រាប់ខ្ញុំនឹងធ្វើវីដេអូប្រាប់តែម្ដងណាបាទអរគុណច្រើនសម្រាប់ការទស្សនាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតកុំភ្លេចជួយចុច Like ចុច Subscribe ផងបាទអរគុណច្រើនជម្រាបលា